ភេសជ្ជៈ៣នេះជួយលាងជាតិពុលចេញពីថ្លើមការពារការរលាកថ្លើមខ្លាញ់រំថ្លើមឡើងមកគួរតែផឹកកំខាន់ទោះបីជាថ្លើមមានសមត្ថភាពកាងជាតិពុលនិងព្យាបាលខ្លួនឯងក៏ដោយតែបើម្ចាស់មានទម្លាប់នាំជាតិពុលមកដាក់រៀងរាល់ថ្ងៃថ្លើមក៏មិនអាចទប់ទល់ឈ្នះដែរគេងាយនឹងរលាកក្រិនខូចរួមទាំងងាយនឹងកើតមហារីកគ្រោះថ្នាក់ដល់ម្ចាស់វិញដូច្នេះនៅក្នុងអត្ថបទនេះគឺមានប្រយោជន៍សម្រាប់អ្នកដែលចូលចិត្តធ្វើបាបថ្លើមដូចជាផឹកស្រាច្រើនផឹកភេសជ្ជៈផ្អែមផ្អែមច្រើនគួរតែដឹងយើងនឹងមកប្រាប់អំពីភេសជ្ជៈជួយជំរុញមុខងារថ្លើមរបស់អ្នកឲ្យល្អមកវិញមានន័យថាថ្លើមមានតួនាទីលាងជាតិពុលចេញមកតែបន្ទាប់ពីផឹកភេសជ្ជៈ៣មុខនេះហើយអាចជួយមុខងារថ្លើមកាន់តែខ្លាំងក្លាទ្វេដងដូច្នេះឧស្សាហ៍ផឹកផងនេះបើយោងតាមប្រភព TIME 1តែបៃតងមិនមែនជាប្រភេទតែបៃតងដាក់ស្ករផ្អែមផ្អែមទឹកដោះគោផ្អែមផ្អែមឡើយតែជាប្រភេទតែបៃតងដែលក្តៅអ៊ុនអ៊ុនអ្នកដែលញ៉ាំបែបហ្នឹងគឺមានអត្ថប្រយោជន៍ច្រើនជាងផលប៉ះពាល់តាមរយៈអ្នកជំនាញផ្នែកចំណីអាហារក៏បានណែនាំឲ្យផឹកតែបៃតងដើម្បីជួយជំរុញមុខងារថ្លើមរបស់អ្នកឲ្យកាន់តែល្អព្រោះនៅក្នុងតែបៃតងមានសារធាតុប្រឆាំងអុកស៊ីតកម្មការពាររាងកាយពីជំងឺជាច្រើនដូចជាមហារីកកាត់បន្ថយការរលាកនៅក្នុងរាងកាយការពារជំងឺធាត់ឡើងមកពីតែក្រូចឆ្មាក្តៅៗជាការពិតណាស់ការផឹកតែក្រូចឆ្មាក្តៅៗគឺមានប្រយោជន៍ជួយបន្សាបជាតិពុលចេញពីថ្លើមបានច្រើនណាស់ជាពិសេសជួយថែរក្សាស្បែករបស់បងប្អូនឲ្យស្អាតដូចគ្នាក៏ប៉ុន្តែចង់បញ្ជាក់ថាបងប្អូនដែលមានបញ្ហាក្រពះពោះវៀនគួរជៀសវាងផឹកមុនពេលញ៉ាំអាហារព្រោះអាចងាយនឹងចុកឆ្អល់ក្រហាយក្រពះឡើងមកបាន3ទឹកមើមយែនជាការពិតណាស់ទឹកមើមយែនគឺជាទឹកមួយប្រភេទដែលបងប្អូននិយមផឹកខ្លាំងមែនទែនព្រោះទឹកនេះមានរសជាតិឆ្ងាញ់ហើយក៏មានប្រយោជន៍ជួយដល់សុខភាពដូចគ្នាគឺជួយការពារមានភាពស្លេកស្លាំងហើយក៏មានប្រយោជន៍ជួយបន្សាបជាតិពុលចេញពីថ្លើមដូចគ្នាអាស្រ័យហេតុនេះហើយបងប្អូនឧស្សាហ៍ផឹកផងអាចមួយសប្តាហ៍ផឹក2ទៅ3ដងក៏បានដែរតែកុំផឹកច្រើនកែវនៅក្នុងមួយថ្ងៃទៅបានហើយសរុបមកភេសជ្ជៈ៣មុខខាងលើនេះគឺមានប្រយោជន៍ខ្លាំងមែនទែនជួយបន្សាបជាតិពុលចេញពីថ្លើមកាន់តែលឿនអ្វីដែលពិសេសជាងនេះក៏ល្អសម្រាប់សុខភាពទូទៅដូចគ្នាអត្ថបទនេះដែរដកស្រង់ចេញពី Healthy Cambodia កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ